KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាសមាជិកបញ្ជូនស្ត្រីដែលជាជនជាតិវៀតណាមម្នាក់ទៅកាន់តុលាការពីបទឆក់ខ្សែកសមាជិកខេត្តព្រះសីហនុឲ្យដឹងថាគេបានបញ្ជូនស្ត្រីជនជាតិវៀតណាមម្នាក់ឡើងតុលាការនាថ្ងៃទី9ខែកុម្ភៈនេះថាពីបទបានធ្វើសកម្មភាពឆក់យកខ្សែកពីក្មេងប្រុសម្នាក់កាលពីយប់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2016នៅចំណុចភូមិ5សង្កាត់លេខ4ក្រុងព្រះសីហនុលោកវរៈស្នេយឯកកុលផាលីស្នងការងទទួលបន្ទុកផ្នែកប្រមត្តនបានឲ្យដឹងថាជនសង្ស័យជាជនជាតិវៀតណាមឈ្មោះមុំថារីចាំមុំថាវីអាយុ51ឆ្នាំមានទីនៅក្បែរផ្ទះក្មេងប្រុសរងគ្រោះលោកថាមុនកើតហេតុជនសង្ស័យបានចូលទិញបាយាឆ្លៀតពេលដែលឪពុកក្មេងប្រុសរងគ្រោះកំពុងតែអាប់លុយជនសង្ស័យក៏ធ្វើសកម្មភាពឆក់ខ្សែកតែម្ដងយ៉ាងណាក៏ដោយនៅចំពោះមុខសមត្ថកិច្ចភ្លាមៗជនសង្ស័យបានបដិសេធប៉ុន្តែទីបំផុតដែលមានភស្តុតាងត្រឹមត្រូវទើបទទួលស្គាល់ការពិត